បើអ្នកបានសាងបាបកម្មច្រើន អ្នកជួបរឿងក៏ច្រើនដែរដោះពីមួយចូលមួយ មិនចេះចប់មិនចេះហើយឡើយហើយបើអ្នកមួម៉ៅថែមអ្នកកើតទុក្ខកាន់តែខ្លាំងអ្នកណាក៏មានបញ្ហាដែរទៅដល់ណាក៏មានបញ្ហាដែរអ្នកក្រក៏មានបញ្ហាអ្នកមានក៏មានបញ្ហាកុំខ្លាចវាអីជីវិតមានបញ្ហាជារឿងធម្មតាគ្មានអីចម្លែកផងយើងជួបរឿងយើងគេជួបរឿងគេមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីបើជួបរឿងណាដោះរឿងនឹងទៅ